ធនធានគ <tob SCI noise metricena> <handle> <h125> ិលជិតនៅកម <handle hom> ្ព <made> ុជ <tob proposing> ាបានសម្រេចបញ្ជប់ការបដិលអញ្ញាបានថ្មីសម្រាប់អាជីវកម្មគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលប្រាក់បញ្ញើបន្តទៀតจัดពីថ្ងៃជូនដំណឹងថ្ងៃទី6ខែធ្នូឆ្នាំ2021នេះតទៅធនធានគិលជិតបញ្ជាក់ថាការបញ្ជប់ការបដិលអញ្ញាបានថ្មីគឺដើម្បីពង្រឹងបញ្តាមទៀតនៅសមត្ថភាពរបស់គ្រឹះស្ថានធនធានគិលជិតនិងហិរញ្ញវត្ថុព្រះសាស្ថេរភាពហិរញ្ញវត្ថុនិងរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចជំវិញនឹងការបញ្ជប់ការផ្តល់ រដ្ឋអាញាបានថ្មីលោកកាងតុងងីប្រធាននយោ កថាខណ្ឌទំនាក់ទំនងនឹងជាណែនាំពីអាសមាគមមីក្រូរ៉ាយបថកម្ពុជាបានគូបញ្ជាក់ថាការសម្រេចរបស់គណៈជាធានាពេលនេះគឺផ្ដល់ផលវិជ្ជមានច្បាស់សម្រាប់វិស័យដោយនឹងផ្ដល់អត្ថប្រយោជន៍ដល់ក្រ ਿਸ ឋានដែលកំពុងដំណើរការស្រាប់ចូលរួមពង្រឹងនិងពង្រីកសេវាកម្មបញ្តាមដើម្បីធេតទៀញប្រជាជនមានទម្លាប់សន្សំនៅតាមក្រ ਿਸ ឋានផ្លោកាពលគឺមិនមែនសន្សំនៅតាមកូនជ្រូកដូចមុនមុននោះទេ វិស័យរ៉ានធោយើងក្នុងពេលនេះគឺស្ថិតនៅក្នុងដំណាក់កាលដែលរងមមហើយអញ្ចឹងដូចជាយើងបានឆ្លងកាត់វិបត្តិ COVID-19 គណៈដែលអឺពិភពបព៌មានទំហំធំតលើសេដ្ឋកិច្ចជាក៏ដូចជាសេដ្ឋកិច្ចពិភពលោកទាំងមូលហ្នឹងគឺថាវិស័យរ៉ានធោយើងនៅតែរក្សាបាននៅស្ថិរភាពហើយនៅមានកํานានការឡើងខ្លះខ្លះអញ្ចឹងដែលនេះវាសរបញ្ជាក់ថាអឺវិស័យវារងមមហើយ ហើយមិនថាតែប៉ុណ្្នឹងឯវិស័យបានប្រមូលទុនទានដល់ខ្លួនឯងមាននឹងទៅជួយដល់វិស័យផ្សេងៗទៀតអឺដែលកំពុងតែរងគ្រោះដោយសារជំងឺ COVID-19 ទន្ទឹមនឹងការបញ្ជប់ការផ្តល់អាញ្ញបណ្ឌិត្យដែលទនេគីជាតិនៅកម្ពុជានៅតែស្វាគមន៍វិនិយោគិនចំពោះការចូលវិនិយោគជាមួយគ្រឹះស្ថានធនធាននិងរញ្ញវត្ថុដែលកំពុងប្រកបអាជីវកម្មនិងលើកទឹកចិត្តចំពោះការជ្របាច់បញ្ចូលគ្នារវាងគ្រឹះស្ថានធនធានគីនិងរញ្ញវត្ថុដែលមានស្រាប់ដើម្បីលើកកំពស់ការផ្តល់សេវារញ្ញវត្ថុប្រកបដោយគុណភាពប្រសិទ្ធភាពនិងមានដំណោះស្រាយសម្រុំសម្រាប់ក្រុមហ៊ុនសក្ត្រានិងសាធារណជនបើតាម កំមីក្រូរ៉ាយទៅកម្ពុជាគិតត្រឹមបំណៃខែកញ្ញាឆ្នាំ2021នេះនៅតាមគ្រឹះស្ថានមីក្រូរ៉ាយវត្ថុទទួលប្រាក់បញ្ញើទាំង6ចំនួនអតិថិជនដែលបានដាក់ប្រាក់បញ្ញើបានកើនដល់73លាននាក់ប៉ូលគឺកើនជាង30000នាក់ធៀបនឹងត្រីមាសមុនខណៈដែលបរិមាណប្រាក់បញ្ញើបានកើនឡើងជាង400000ដុល្លារប៉ូលគឺកើនឡើងជាង190ដុល្លារធៀបនឹងត្រីមាសទី2